បាទសួស្តីពុកម៉ែបងប្អូនដែលចង់ញ៉ាំសាច់គោញៀនអាចកម្ម៉ង់ខ្ញុំបានបាទគឺខ្ញុំមានលក់រាល់ថ្ងៃបងប្អូនណាបងប្អូនអាចកម្ម៉ង់តាម Telegram នៅក្នុងលេខដែលខ្ញុំបានដាក់នៅលើ profile TikTok ខ្ញុំបានបងប្អូនបាទគឺខ្ញុំមានលក់រាល់ថ្ងៃបាទក៏ទីតាំងគឺនៅខាងចំការដូងហ្មងបើបងប្អូននៅខាងចំការដូងគឺមាន free សេវាដឹកបាទតែសម្រាប់បងប្អូនដែលនៅឆ្ងាយឆ្ងាយគឺអស់សេវាតិចតួចអញ្ចឹងណាបងប្អូន ហើយខ្ញុំមានលក់រាល់ថ្ងៃបងប្អូនហើយសាច់ស្រស់ស្រស់ល្អដូចនៅក្នុងវីដេអូដែលខ្ញុំបានថតផុសអញ្ចឹងបាទហើយជួយ follow account TikTok ថ្មីខ្ញុំមួយម្នាក់ផងបាទម្នាក់មួយផងបេះដូងម្នាក់មួយផងបាទភាសា TikTok account ចាស់ខ្ញុំគឺបានខូចបានគឺបានក្រុមហ៊ុន ban អញ្ចឹងគឺបងប្អូនដែលធ្លាប់ឃើញខ្ញុំពីមុនว่าបានឃើញទៀតទេឥឡូវគឺនៅក្នុង TikTok ថ្មីនេះគឺបងប្អូនអាចជួយ follow ឲ្យបេះដូងម្នាក់មួយបានបាទគឺរសជាតិហឹរឆ្ងាញ់ល្អខ្លាំងណាស់បងប្អូនអើយរសជាតិខ្ទិះហ្មងណា សាច់គេទឹកត្រីគឺប្លែកប្លែកប្លែកខ្លាំងហ្មងបងប្អូនណាគឺបងប្អូនកម្របានញ៉ាំរសជាតិទឹកត្រីបែបហ្នឹងណាបាទគឺខ្ញុំចេះមកពីស្រុកគេដែរទេទៅយកមកធ្វើនៅស្រុកខ្មែរបាទបងប្អូនអាចកម្ម៉ង់បានបងប្អូនណា។